với công năng vượt bảo vượt trên này chui control của máy đâm mông kia đừng thum chỉ kia không có thể Campuchia và chốt đáy nó bảo Abdullah chấm mơ cái line đây rồng khan nệ bài mình mà không đam tật nè bật mà cay bao thiệt á bà nè bà chom nệ nè bà cái line đi hơi bà đại vừa ơi bà bị bạn nó không cam mơ nè bật cái chu sắm đi nó bảo Abdullah เตรียมปรุงเปรี้ยวกูดวัฒนากรขมายประบายตื้อราชกุลตราเจนดำสารวัตรวิทย์กัมพูชาเซเนกัลตักตีมวยเริ่มวันมาเนี่ยมาจะมีปากกัมพูชาเซเนกัลประเภทจำนวน70 กิโลกรัมการประกวดอันดับหนึ่งสายกระบาดปาฏิราสมเอาไปมือแต่ถือทีระเนี่ยเล่มพุทธเท้าไตพิเทียนบำไปแบบอ้ยาช่วยมวยพี่อับดุลละทุกคนตัวมวยตาไว้ไว้สนามพี่อับดุลละปาฏิราเอาตัวเชียงวุฒิตัวเชียงเกล้ามวยเด็ดพี่อับดุลละแต่การประกวดนี่คือแต่ไม่ตึกทีไอ้ยาตัวโจได้ระบบอับดุลละสนามไว้สนามมวยสองไก่ระบบเถื่อนเทียระไก่เถื่อนเทียระไก่ระบบอับดุลละชุกกระบบอับดุลละไอ้ยาบ้านเล่งกี่หายไอ้ยาจุงกงระบอบอับดุลละจุงกงระบอบอับดุลละบ้าโรนจานบ้าเตอร์บ้าโจลพเนจบ้าได้ไอ้ยาบ้าโดยจะมีไอ้รำคาญพเนจไอ้บ้าเถื่อนรัฐตัวโจได้มวยระบอบเถื่อนทีระจุงกงระบอบอับดุลละจุบูดเมาจัดจุงกงระบอบอับดุลละลูกอัญญากระดาษเย็นปอมไปว่าอะไรนี่โดยจะมีเอาไว้รำคาญในทางชเวย์บอลเทือนทีระตาไว้โจไดบาร์บาอับดุลลาไดบาร์อับดุลลาไก่เพิ่งปีอับดุลลาบากลากอนนิเจรียดาวโจเดียดไว้บานชเวย์มวยปีอับดุลลาไว้สนามบาร์อับดุลลาไก่ยูระบาอับดุลลากลากอนนิเจรียดาวโจมาเตียร์ไรตัวมวยเดียดไอ้ยาไว้สนามเดียดปีอับดุลลาบัดตัวมวยเดียดไก่มวยเดียดบาอับดุลลาบักตัวจวบลงอัญญากระดาษเย็นไปดาวโจเดียดมาปีอับดุลลากลากอนนิเจรียโจวอยไปสนามมวยบาอับดุลลาจุกกุงบาอับดุลลาการดวลปีอับดุลลาดาวโจเดียดมาปีกลากอนนิเจรียตาไว้จ่ายชึงกงมวยแบบพี่อับดุลละลงอัญญากระดาษแย่งไปมาตึกตีมวยนี่อับดุลละมาเปลี่ยนไอ้โยนพดมาช่วยพดปัดโจได้สนามเปลี่ยนละจับตึกตีมวยngồi chung anh tí vượt bảo vượt trên này chui control của máy đâm mông kia đừng thum chỉ kia không có thể Campuchia và chốt đáy bảo Abdullah chấm mơ cái line đây rồng khan nệ bài mình mà không đam tật nè bật mà cay bao thiệt á bà nè bà chom nệ nè bà cái line đi hơi bà đại vừa ơi bà bị bạn nó không cam mơ nè bật cái chu sắm đi bảo Abdullah bà rong chăm tu sra caประกวดบัตรตึกบันโตจังไรวัฒนากรขมายประบายตื้อราชกุลตราเจนดำสารวัตรวิทย์กัมพูชาเซเนกัลตักตีปีราวน์ทูbàตึกตีปีbàกำลังเชิดบอลตัวแสดงกันจนbàจูนต่อเถื่อนทีระตัวกับไก่มองพึ่งไอ้โยยbàชบเติมมาคางสันลงอัญญากระดาษโน้มามันเป็นฉบับตีคือกุนขมายโอเคบอมต้องกับประกวดต่อเติร์ดเตะมวยไว้โจนไอ้บัมละไก่บัมเด้อละbàลงอัญญากระดาษเย็นมาใบสันตาไว้bàทีระตัวเชียงวุฒิbàอับดุลละตัวเชียงเกล้ามวยสนามตัวช่วยโจหลังไก่บัมเด้อละไปสนามระบาดเด้อละจุงกงอับดุลละbàจุงกงระบาดเถื่อนทีระเดี๋ยวเทียนตัวเชียงเกล้ามวยโจไม้ช่วยbàโจสนามมวยbàไก่ระบาดอับดุลละกลากรนิเจรียตัวเชียงเกล้าช่วยพี่อับดุลละไก่ระบาดเถื่อนทีระเดี๋ยวไว้ตาไว้จุงกงระบาดเถื่อนทีระจุงกงระบาดอับดุลละจุงกงอับดุลละไก่ระบาดเถื่อนทีระสกัดระบาดเถื่อนทีระ
អាយ៉ាទៅទៀតបាទអូកែងរបបធឿនទៀតណាចាប់កាច់មកវាយមកហើយទៅទៀតហើយឆ្វេងមកទៀតណាស្ដាមរបស់អាប់ដុល្លាកែងរបស់អាប់ដុល្លាលោកកញ្ញាកដាលញែកមកបៃសិនទៅទៀតអូទាត់ឆ្វេងអត់ចូលទាត់ឆ្វេងរបស់អាប់ដុល្លាចូលបាទធីរ៉ាដើរចូលវិញធាក់មួយតើអាចជង្គង់របស់ធឿនធីរ៉ាកាច់មកពីកីឡាករនីហ្សេរីយ៉ាអាយ៉ាស្ដាមរបស់ធឿនធីរ៉ាជង្គង់ធឿនធីរ៉ាតើអាចឆ្វេងរបស់ធឿនធីរ៉ាជង្គង់របស់អាប់ដុល្លាបាទលោកកញ្ញាកណ្ដាលញែកមកបែតែចូលទៀតពីធឿនធីរ៉ាតើហើយបាទពីអាប់ដុល្លាធីរ៉ាដើរចូលវិញបាទអាប់ដុល្លាដើរចូលវិញទាត់ឆ្វេងមួយពីអាប់ដុល្លាទាត់ស្ដាប់មួយទៀតចូលដៃឆ្វេងរបស់ធឿនធីរ៉ាកែងរបស់ធឿនធីរ៉ាចាប់ទឹកទី2ទីភ្នំពេញតើឲ្យមកកែងរបស់អាប់ដុល្លាកីឡាករនីហ្សេរីយ៉ាបាទនេះចូលឆ្វេងរបស់ធីរ៉ាបៃមកស្ដាំនៃរបស់ធឿនធីរ៉ាកាច់ភឹងបាទកន្លែងនេះចូលមកទាញមកហើយមួយកែងរបស់ធីរ៉ាឆ្វេងក៏ទាត់សងវិញចូលវាយស្ដាំរបស់កីឡាករនីហ្សេរីយ៉ាអាប់ដុល្លាណែរស់កែងទៅមួយទៀតហើយកន្លែងមិញបានចំណេញបាន3កែងនៅទឹកចេញក្រៅមកស្នាក់គុនខ្មែរយក8ទិសដែលជាគូអន្តរជាតិដណ្ដើមសារវ័តរវាងកម្ពុជាសេនេហ្គាល់ទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final Round បាទទឹកផ្ដាច់ព្រាត់បាទដើរចូលដោះទៀតទឹកផ្ដាច់ព្រាត់ហើយទាត់មួយពីអាប់ដុល្លាទាត់លើរបស់ធីរ៉ាទាត់ជើងក្រោមទាត់ឆ្វេងពីធីរ៉ាទាត់មកដូនដៃរបស់ធីរ៉ាចូលកែងរបស់កីឡាករនីហ្សេរីយ៉ាកែងមួយទៀតអីចាទៅទៀតធាក់មួយពីអាប់ដុល្លាវាយឆ្វេងបាទដួលខ្លួនឯងតោះទៅទៀតបាទអាប់ដុល្លាដើរចូលទាត់បានឆ្វេងមួយទាត់ជើងក្រោមបាទសងវិញបាទពីធីរ៉ាអាប់ដុល្លាដើរចូលវាយស្ដាប់របស់អាប់ដុល្លាសងវិញអីដូយបាទនេះខ្ញុំវត្តកតុយស្អាតពីអាប់ដុល្លាវាយចូលមកចាប់កន្លែងនេះកាច់អត់ចេញអាវុធរួចទេបាទលោកកញ្ញាកណ្ដាលចេញបបៃសិនដើរចូលទៀតចូលមកពីបាទអាប់ដុល្លាវាយបោះស្ផុតបាត់បាទជង្គង់របស់ធីរ៉ាបាទដើរចូលទៀតពីធីរ៉ាបាទអាប់ដុល្លាក៏នៅឈរត្រឹកបាទចូលវាយបានឆ្វេងម្ដាយពីធីរ៉ាអីដូចចាប់ចាក់ជង្គង់របស់អាប់ដុល្លាជង្គង់អាប់ដុល្លាកាច់ផ្ដួលភឹងបាទពីធីរ៉ាបាទទៅទៀតមួយទៀតបាទចូលដៃវិញរបស់អាប់ដុល្លាវាយស្ដាប់របស់ធីរ៉ាស្ដាប់ទៀតរបស់ធីរ៉ាវាយបានស្ដាប់របស់អាប់ដុល្លាសងគាត់ជើងក្រោមវាយស្ដាប់មួយពីអាប់ដុល្លាបាត់កែមកគ្នាខាងក្រោយហើយបាទដើរចូលទៀតពីអាប់ដុល្លាកីឡាករនីហ្សេរីយ៉ាធាក់មួយចូលឆ្វេងពីធីរ៉ាជន់ស្ដាមរបស់ធឿនធីរ៉ាតាមទៀតទាត់ឆ្វេងមួយពីបាទនីហ្សេរីយ៉ាចូលឆ្វេងជង្គង់ទៀតរបស់ធីរ៉ាបាទដើរចូលទៀតបាទសុំមកដៃទៀតចូលដៃទៀតមែនបាទទាស់ជាប់បាទចាប់ព្រឹកទី3អូគេមកអត់សេចក្ដីថាកូនខ្មែរមានតែឈាមបាទនេះរូបភាពបាទជារមាញ់បាញ់នៃការប្រកួតបាទចូលដៃឆ្វេងបាទពីធីរ៉ាចាក់មកជង្គង់ទៀតអូបាទកាន់ពូសែនជ័យរាជធានីភ្នំពេញបាទអញ្ចឹងឥឡូវនេះ
បាទនៅសល់ការប្រកាសលទ្ធផលតែប៉ុណ្ណោះក្រោមឬខៀវប្រកួតទន្ទីជូនដល់គណៈកម្មការបច្ចេកទេសបាទប្រកាសលទ្ធផលជាផ្លូវការ ចាសូមអរគុណកីឡាករបង្គោលក្រហមធឿនធីរ៉ាឆ្នះកីឡាករបង្គោលខៀវដោយពិន្ទុ បាទដល់មកសាទរកីឡាករនៃប្រទេសជាតិកម្ពុជាជឿនធារាបាទដែលទទួលបាននៅជ័យជំនះបាទលើកីឡាករនីសេរីអាប់ឌុលឡាបាទដោយពិន្ទុដូចជាការការពារខ្សែក្រវ៉ាត់របស់ខ្លួន IPCC គុណខ្មែរម្ដងអូបាទមិញថាវាយសន្លប់10លានឥឡូវអត់ទេបាទលោកមកបាទជម្រាបជូនសាច់ថ្មីថាបាទជូនធារា10លានតែម្ដងបាទនឹងប្រាក់រង្វាន់ពីអាដាមឌុងអេលីតបាទចំនួន4លានរៀលបាទប្រាក់រង្វាន់បាទអាដាមបាសធាបាទចំនួន4លានរៀលដូចគ្នាបាទតោះបាទសូមរូបថតអនុស្សាវរីយ៍បាទសម្រាប់បាទធឿនធារាក៏ដូចជាបាទគណៈបតីបាទអាដាមបាសធាបាទលោកក៏ប្រគល់បាទពានរង្វាន់បាទ Golden Boy បាទពីស្ថានីយ៍ទូរទស្សន៍ Town Full HD TV បាទជូនទៅដល់បាទធឿនធារាបាទដែលជាអ្នកប្រជុតគុណខ្មែររបស់យើងបាទវេទទម្ងន់72គីឡូក្រាមនៃប្រាក់រង្វាន់4លានរៀលបន្ថែមទៀតបាទអញ្ចឹងសរុបមកវិញបាទ18លានរៀលដែលជាប្រាក់រង្វាន់សម្រាប់ធឿនធារានៅក្នុងថ្ងៃនេះអរសាទរម្ដងទៀតដល់ធឿន